ងអឺបងឯងឈរចិត្តខ្ញុំតិចមកឈរឆ្ងាយម៉េះបាក់និយាយគ្នាអេឈរវាឆ្ងាយចាំបានមើលមកឃើញចេះរឿងសង្ហាបងឯងចិត្តក៏ឃើញសង្ហាឆ្ងាយក៏សង្ហាដែរមិនជឿទេមិនដៃមនុស្សស្រីតែព្រោះលឿនណាមកចាំបងខ្ញុំស្រីខ្ញុំមិនឲ្យដូចស្រីគេណាត្រីដូចគ្នាហ្នឹងមិនដូចទេបងឯងមិនដូចអ្ហ្មេចបើភ្នែក2ចំមុះ2មាត់1កជា2ដៃ2ខ្ញុំដឹងថាហ្នឹងវាដូច2ហើយរៀងមកក្រោមដូចនឹងមកឆាដូចគ្នាជើង2រៀង5ម្ខាង5បោកថាដូចគ្នាហើយតែខ្ញុំស្មោះអូស្មោះអត់មាននរណាស្មោះជើងយាយបងទេបាក់យាយបងគាត់ស្មោះលើម៉ែបងគាត់មិនធ្វើស្មោះទៅបងគាត់ភាគចាំងគាត់បោកបងប្រើរហូតអញ្ចឹងគាត់បោកមកឯងប្រើឯខ្លះបងប្រើរហូតប្រើរាល់ថ្ងៃប្រើឲ្យទិញគ្រឿងទិញក្រៅទិញត្រីទិញជើងជ្រូកទិញមាន់ទិញអីហ្នឹងគេមិនហៅបោកទេគេគ្រាន់តែគាត់គ្រាន់តែប្រើបងឯងទៅសាទៅនេះទៅនោះហ្នឹងអាហ្នឹងហើយពេលមុនគាត់ប្រើគាត់លោមយើងរហូតស្រកកូនអើយកូនល្អអាតុកលុកល្អណាស់អាតុកលុកឆ្លាតអាតុកលុកអាសាដល់ពេលបានហើយមកវិញយើងធ្វើខុសបន្តិចអីចឹងទៅគាត់ស្ដីឲ្យយើងរហូតធម្មតាម៉ាក់ហៅកូនម្ដាយណាដែលមិនស្រឡាញ់កូនណចឹងមានន័យថាអូនឯងមកជួបបងថ្ងៃនេះអូនឯងមកបដាយបដៅបងអត់ទេមានណាមកវិញឡាញ់ឯងហ្នឹងអត់ម៉ៅហ្នឹងអូមិនជឿទេអូនឯងថាស្រឡាញ់មើលបងថាស្រឡាញ់អូនឯងដែរអូនឯងជឿអត់ជុំឯងឡាញ់ខ្ញុំមិនអត់ចុះអញ្ចឹងបានថាហ្នឹងទៅអូនឯងក៏មិនជឿហើយបងអ្នកថាក៏បងដឹងថាខ្លួនឯងស្រឡាញ់អូនឯងវាអត់ផងតែយើងដឹងខ្លួនយើងអញ្ចឹងណាហេមិនហៃធ្វើស្អីទៅហៃធ្វើស្អីកូនគេហៃតឡុកណាគេបងមិនជឿអាពូអាតៃតចៅក្នុងភូមិយើងហ្នឹងតែឥឡូវគាត់កែខ្លួនហើយទៅនៅវត្តឥឡូវលក់ត្រីវត្តទៀតអីអូធ្វើអប៉ែហ្នឹងខូចអីណាអប៉ែហ្នឹងតាមស្លាញ់ណៃរហូតហ្នឹងអញ្ចឹងខ្ញុំមិនណៃមិនខ្លាញ់គាត់វិញទៅមានមិនស្មើគ្នាគេស្លាញ់មកយើងស្លាញ់ទៅខ្ញុំខ្ញុំមិនបើស្លាញ់មកຕົកលុកឯងហ្នឹងទៅអូអូនអីអានេះចង់មលោបកូនគេមលោបណាបើមិនតាន់សាតខោផងអាហ្នឹងបងអូនវាអូខ្លាចចង់ស៊ីឯងណាអាហ្នឹងអូនគុំនៅក្បែរវាអស់អាហ្នឹងវាអូខ្លាចស៊ីច្រើនណាស់ហ្នឹងគាត់និយាយស៊ីមិនបងស៊ីមកខ្ញុំដាក់មកកញ្ញោមកនិយាយបើលឹះគេហ្នឹងអាចទៅចាឥឡូវសួរអូនមើលខ្ញុំមានបានធ្វើអីខុសអត់គាត់មានបានឈរនិយាយគ្នាចង្អាយនេះតាមមើលគេនិយាយសរសើរកំលៀតទៀតកំលៀតឯងនៅខំអញទាញមកអូនឥឡូវនេះវាមិនតតធ្វើអីទេតិចទៀតវានិយាយត្រូវវាធ្វើប្រោយអញ្ចឹងអាខុសទៀតមាននេះអត់មានមិនអក្រក់ទេម៉ែអ្នកនិយាយអក្រក់ហ្នឹងម៉ែឯងមនុស្សអក្រក់មានមនុស្សអក្រក់ហើយអូអញបើអញមនុស្សអក្រក់អញមិនមែនមកខុសចេះទេខ្ញុំបានធ្វើអីទេបងតុកលុកមួយខ្ញុំនិយាយគ្នានៅម្លប់ស្វាអើហ្នឹងត្បូងវានិយាយសឹងវានិយាយសិនចឹងវាអូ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 នឯងទុនជើងទៅប្រោយម៉ែឯងក៏មកមើលងាយម៉ែមើលងាយមកអូនមែនអញមិនមើលងាយទេអញការពារមនុស្សរាញ់នេះដែរបេះដូងអញដែរមកម៉ែឯងស្រឡាញ់គេចឹងមែនទេឯងស្រឡាញ់គេមកចោតខ្ញុំថាញុះអក្រក់អីអញនេះមហាចោតគេហៅការពារសួរអូនមកខ្ញុំបានធ្វើអីខុសអត់ទេគាត់មានបានធ្វើអីណារំលនិយាយគ្នាធម្មតាអូនអារម្មណ៍អូនឯងគិតថាវាមិនធ្វើអីទេតែអានេះវាចង់ធ្វើអូនគិតចង់ធ្វើចំណោយបាទទៅទៀតឯងឯងក៏ខំខំម៉េះហ៎ទៅទៀតទៅស្បែកអីកុំឡើងបោកម៉ែឯងឲ្យខ្ញុំធ្វើអីខុសឥឡូវសួរនេះបើខ្ញុំចង់ធ្វើអីលើម៉ូនលើអ្នកនាងអីឡានគេបើកទៅបើកមកគេមិនឃើញអីខ្ញុំហ៊ានទេម៉ែឯងក៏ខំម៉េះម៉ែឯងបើខំលក់ត្រីឲ្យតែដាច់ទៅឥឡូវបើឯងមិនទៅតើអូនទៅទៀតចង់បងខ្ញុំនិយាយគ្នាធម្មតាតើមានអីហើយខ្ញុំបើខ្ញុំចង់គាត់ខូចខ្ញុំគាត់នាំខ្ញុំទៅកន្លែងណាស្ងាត់បាត់ហើយកន្លែងនេះមើលគេជិះទៅឡានហ្នឹងហើយមើលមានណាអីចង់ដែរចង់អីខ្ញុំមិននិយាយគ្នាធម្មតាឯងមិនវាយលើហើយណាទៅប្រាប់ម៉ែឯងអាទៅប្រាប់ម៉ែឯងទៅប្រាប់ម៉ែឯងទៅប្រាប់ម៉ែឯងប្រាប់ម៉ែឯងទៅបងឯងទៅលក់ត្រីទៅអីទេគេចង់ស៊ីស្វាយអីរឿងជុំមើលអញ្ចឹងដឹងអីទេបងមកថាយើងធ្វើអីអត់ត្រូវមិនឥឡូវបងឯងកុំខ្វល់ពីគាត់អីយើងមានតែ2នាក់អញ្ចឹងលើហាភពលោកយើងមានតែ2នាក់អញ្ចឹងណា2នាក់ណាអប៉ែលក់ត្រីមួយទៀតនេះគាត់ទៅបាត់អីហ្នឹងឯងស៊ីស្វាយបាត់ស៊ីស្វាយកុំលបួងស៊ីចេកឯងបាក់អញ្ចឹងដឹងអីខ្ញុំអត់យល់គាត់និយាយស្អីទេបានអីបងអើយទៅទៅបងឯងខិតមកចិត្តខ្ញុំតិចណាស្រួលនិយាយគ្នាមិនដេកកុំឲ្យគេនិយាយគេនិយាយបាត់អីហ្នឹងគេនិយាយហើយយើងកុំធ្វើទៅយើងមិនធ្វើអត់ខុសទេអត់ធ្វើក៏គេនិយាយដែរនឹងហើយអាចដូចថារឿងយើងធំឡើងយើងអាយុច្រើនអីចឹងយើងត្រូវតែមានប្តីមានប្រពន្ធចឹងហើយហើយបងឯងចង់គិតគូអីហេដូចខ្ញុំវារៀងអាយុច្រេដែរហើយអានេះបាននេះថាម៉េចបានន័យថាចង់សួរបងឯងថាមានគិតគូរឿងគូស្គាល់អូណាទៅសួរម៉ែបងចឹង
คือมาบ้องเอ้គាត់แหน่จำเยอะไงដល់ពេលគេការគេមានអីពុនគេមិនឲ្យឪម៉ែទៅការឲ្យអញ្ចឹងខ្ញុំដឹងហើយតែដោយហាបងឯងខ្លួនឯងអញ្ចឹងថាបងឯងស្រឡាញ់អ្នកណាបងឯងពេញចិត្តណាគេអីអញ្ចឹងណាខ្ញុំចាប់រំមួយអាណាហ៎ចាំអានមានចាប់រំអ្នកស្អាតខ្លួនឯងស្អាតបងឯងបងរាប់អានបើអ្នកណាផ្សេងបងមិនស្រឡាញ់ទេរាប់អានបងស្រឡាញ់បងមិនដែររាប់អានបងមិនដែរនិយាយរត់ទេបងរាប់អានតែរបៀបយើងរាប់អានលើពីមិត្តភ័ក្តិអីអញ្ចឹងណារាប់អានតាមីងក្មួយអើយមែនទេរបៀបសង្សារអញ្ចឹងណាអូសង្សារអត់កើតទេម៉ែខ្ញុំជេរលើអញ្ចឹងបងម៉ែខ្ញុំជេរលហូននឹងថាអត់ឲ្យញ៉ៃញ៉ៃដើរអីណានេះខ្លាចគេថាគេយើងថាគាត់ថាខ្ញុំលប់លប់មែនទេបងឯងគួរឲ្យស្រឡាញ់ទាំងអីណាណាគេថាបងឯងលប់លប់ហ៎បងមើលមនុស្សស្រីខ្លួនអញ្ចឹងសោះមនុស្សប្រុសស្រឡាញ់មែននេះខ្ញុំមើលអត់ឃើញអត់មានអីស្រឡាញ់ផងមើលអត់មានឃើញមែនណាតិចអត់ហ្មងធម្មតារឿងដូចតែយាយខ្ញុំដែរមានណាបងយាយខ្ញុំចាស់ជាងយាយខ្ញុំលក់ច្រើនណាស់មិនអាចចេះធေါ်ដែរចុះចេះតិចតិចបើចេះធေါ်ដូចយាយខ្ញុំហ្នឹងខ្ញុំស្រឡាញ់ណាមែនគាត់អត់ចេះខឹងគេទេយាយមិនអាចគាត់មិនខឹងដែរគាត់កាន់យើងខ្ញុំណាយាយគាត់ចាស់ហើយចឹងគាត់ទៅវត្តទៅវាគាត់សំសុំយាយបងស្រឡាញ់អឺមិនទេបងឥឡូវអានឯងនិយាយអត់ទៅនេះមួយបងអានឯងទៅផ្ទះសិនទៅចឹងអត់ទេឥឡូវអញ្ចឹងអានឯងដែរស្ដាប់ធေါ်អានឯងនិយាយទៅមួយបងទេឥឡូវខ្ញុំសួរបងឯងតែមួយម៉ាត់ទេចង់និយាយចេះឥឡូវហ្នឹងសួរត្រង់ត្រង់ថាបងឯងអត់មានស្រឡាញ់ណាគេស្រឡាញ់អីមានថាចង់តដឹងណាគេអីធ្វើជាប្តីប្រពន្ធអីអត់ទេកັບយកភាពរីករាយទាំងអស់គ្នារីករាយជាមួយគ្នាគ្រប់ពេលយូនីត្រៃខោទឹកនំក៏បានលេខ1នៅកម្ពុជាបងប្អូនយើងមានបន្តិចយូនីត្រៃផងវិញអានឯងនិយាយស្អីបងមិនយល់ទេទៅក្រងខំទៅដល់ម៉ោងបើដល់ម៉ោងនិយាយរៀនធေါ်បងទៅស្ដាប់អញ្ចឹងមកនិយាយអីគេមិញណាត់ជប់នឹងនិយាយអីគេមាននិយាយអីគេបើខ្ញុំទៅនេមដឹងទៅណាផងនេះអូនទៅតាមទីខាងទៅចាស់វិញបងដើរទៅក៏បានដែរចឹងអូនទៅឯណាទៅមែនណាអូនឯងយូរទៅចង់ឡប់ជើងបងទៀតឯងចេះស្ដាប់គ្នាទេអីគាត់សួររឿងប្តីប្រពន្ធការក៏បានគួតស្គួតថាដល់ក្រកចូលខំពងវាអត់ដឹងអមហើយអត់ចាស់ទៀតអីអូនមានការអីមើលនេះមើលអូលក់អីហ្នឹងយកលក់អីវាមិនសំខាន់ទេសំខាន់អ៊ំឯងជួយបដៅកូនអ៊ំឯងផងអាຕົកលោកផងកុំឲ្យវាទៅធ្លាក់ចរឹកខោកទៀតទៅអង្គុយលោមមនុស្សស្រីអង្គុយញ៉ែស្រីនឹងងេតាមផុតជើងគេចឹងឯងចេះថាគេនឹងបងខ្ញុំណាស់គេមានស្រីមានអីញ៉ែគ្នាណែអូនជ័យសួរបួនណាអូនឯងកុំចោតកូនអ៊ំអញ្ចឹងណាកូនអ៊ំមកជីវិតវាណាអ៊ំជាម្ដាយអ៊ំដឹងចរឹកវាយ៉ាងម៉េចយ៉ាងម៉េចអ៊ំដឹងទាំងអស់អ៊ំឯងអត់ដឹងចរឹកអាຕົកលោកទេអានោះថោកទៀបមហាសែនថោកទៀបនេះតង្គុយញ៉ែស្រីក្បែលគាត់ស្វាយឲ្យស្រីគេដឹងដូចឆ្កែវាអត់ចាញ់មនុស្សលូនទៅលិតជើងគេវិញអេពូឯងឯងនិយាយនេះបលឹះហ្មងណាបងខ្ញុំមកគ្មានចេះញ៉ែស្រីញ៉ែអីទេអូនហើយក៏ខ្ញុំតែញ៉ែគ្នាតែស្រឡាញ់គ្នាណាស់ណាក្មួយឯងកុំចេះតែនិយាយអាចាំលោកទៅញ៉ែគ្នានៅអង្គរស្វាយហេតុគេអនុលកកនោះមិនចឹងមិនខូចពូជខូចពូជប្រុសតាមពិភពលោកវាមិនដែរទេពូតាបងខ្ញុំមួយខូចតាបងខ្ញុំមួយហ្នឹងឯងទៅនន់ពីណាគេមកខូចដែរឥឡូវបើមិនជឿទៅមើលទៅអុសកវាមកកុំឲ្យវានៅថោកនោះខ្ញុំមិនជឿទេខ្ញុំមិនជឿទេខ្ញុំក៏មិនទៅដែរហើយខ្ញុំក៏មិនជឿដែរងាប់ហើយអាណាគេឆ្លាញ់ញ៉ាំបងទេមកចឹងហ៎មិននឹកស្មានខ្លួនថាឲ្យបាក់និយាយគ្នាចឹងនេះខ្ញុំនិយាយមែននេះនេះអត់មានអីជុំខ្ញុំមកខ្ញុំចង់ឲ្យតាអុសវាមកកុំឲ្យវានៅថោកនោះអេក្មួយឯងកុំមកនិយាយរឿងគ្រួសារខ្ញុំណាអូមិនអស់ជារឿងរបស់ខ្ញុំជិះម៉ាយវាខ្ញុំដឹងតែក្មួយឯងចេញពីផ្ទះខ្ញុំណាគាត់មកនិយាយអូមើលថាអូមឯងអូមឯងមិនហៅបើអូមឯងទៅមើលអាទិដ្ឋភាពវាដែលវាកំពុងតែលូនវល់ស្រីដែលស្រីមិនទៅមើលណាទេក្មួយឯងក៏មិនថាគាត់ខ្ញុំចឹងចាំខឹងហើយខ្ញុំប្រាប់ហើយបើអាស្រីពួកឯងមិនបានពួកឯងខឹងហើយច្បើម៉េះឲ្យម៉ាយខ្ញុំទៅអស់ដៃអស់ជើងណាមិនពួកឯងបងអាណិតវាអាណិតវាវាជីប្រុសគេឯងឯងវាមិនសមណាស់វាទៅលូនចាំមិនផានតែប្រាប់គាត់មកប្រាប់ខ្ញុំឲ្យម៉ាយធ្វើឲ្យខ្ញុំជួយឯងបាទអាណិតក៏ខ្ញុំមិនចាំបាច់មកស្ដីឲ្យកូនខ្ញុំសាក់កូនខ្ញុំនឹងអត់ពូចអត់បោអីដើរតែញ៉ៃដិតជើងដល់ដៃកូនគេឯងអូទេខ្ញុំមកប្រាប់ថាឲ្យទៅហៅវាមកកុំឲ្យវានៅថោកនឹងទៀតគេពឹងរដាញ់ឲ្យវាមិនព្រមមកថាថោកដល់តែខ្ញុំទៀតខ្វែងគេខ្ញុំអានឹងឲ្យបានខ្ញុំមកប្រាប់អ៊ំឯងប្រាប់អត់មិនចេញពីផ្ទះខ្ញុំតែឆាប់ហើយចេញអូយ
อมอดยุลอาพีสันตานเจ็ดมันดื้อคอมมาปราบเฮ้ยท่าก็มอ้อยเบียนดื้อเต้อาสันตานมันดื้อหรือเบียนักช่างมันย่อติเชียสนับไม่ใช่เนี่ยโอ้อดเจสนับเนี่ยอ๋อเจสนับไหมมันยัยมันคอยขัวซาใจยังสนับเตี้ยมันเพียงเลยมันคอยไม่เอาไหมมันตะมือมันตะมือเบียนกับปงแต่ลมเกย์อาเกย์ปงอดดันเนี่ยเอาไหมเอาไหมมันตะมือมันตะมือดังไงมันตะมือช่างมันเชื่อคนช่างไรขาดฮะช่างที่มันไรช่างมันเชื่อเลยยังแพ้ตายเช่นแกช่างอีอมเกย์อมไอ้หนึ่งไม่วิ่งกลัวช่างยัยมันสนับอมไอ้ยัยสนับไม่ได้อยากกระอมก้อนอมไอ้กับปงแต่ง่ายขี้นึงกอดไฟหนึ่งวิ่งเฮ้ยมือใส่วิ่งมันสลันเบียเต้ปูอาตลกดอกไม้นั่นอาตลกชูจ้ะเฮ้ยอมไอ้บ้านอ้อยอมไอ้ตะโอ้กอเวียนมากกับอ้อยเวียนเลยโคตรปูบ้านบ้านไอ้ยัยชอบเนื้อก็ผัวตาขยมไม่จีมายเวียขยมตั้งจระโกนบักขยมนะขมวยเองก็มาจอดประกันโกนขยมจังปล่อยจัดขยมปลังหวยเอาไหมเอาไหมหลักนี้โจเล็กหลักการเชิงโกนให้จงไม่จบคนอ่ะเมาบ่มนองละอ้อเต้มาปราบบ่มไอ้เต้ถ้ากำเอาอาตกลกเวียตื้นบ่มนองละอ้อมาตั้งแต่ใส่กอดักขยมจังไงไม่อดเชื่อมาขยมยัยตั้งใส่กอบ่มไอ้เชื่อไม่ตะเมอบาดหายปูอะไรเจ้กูไม่ปล่อยให้เนยชอบประกายขณีชมวยไม่ยมอ่ะก็ตึ๊ดตึ๊ดวอแกท่าเตี้ยยมมวยปู่ไอ้นั่นชลุขณีเตี้ยอ่ะเหืองเต็งไถ่ดังเตี้ยน่ะนายชอบอ่ะเลยเจ้บาสันจีบองตกลอกอ่ะบาสันจีกอดง่ายขณีแม่นะยังแต่งปีเนี่ยไม่โกนนั่งอ่ะไม่ยังแต่ดาวสมโตเกตามภูมิกับบานได้อ่ะก็ปนแต่บาสันจีบองยังหมดบานง่ายขณีอ่ะอัดบานทั่วไอ้ได้ปู่ไอ้ใหญ่มนนั่งอ่ะปู่ไอ้ไถ่ยมตั้งอ่ะฮะโอ้พรวดพรวดอ้าวพรวดพลอกับพลอเนี่ยโอนเบอร์สันเจตเตอร์เมื่ออ่ะเลยนี่อดเคยอ่ะตกลกง่ายเคลียร์หนึ่งลงเทไตรนี่บอกเอาตกเอาไอ้ประกอบไตรเอาตกเอาไอ้ประกอบก้อนยศถูกสั่งแต่เบอร์สันเจตตกลกง่ายใส่แม่นะผมไอ้สันเนี่ยจะมือชมท่าตัดจุ๊บว่าตกลกตัดจุ๊บวิ่งกับมอญวิ่งจะไกลกระนี้เกมมาจอดถักกูไอ้นั่งตึงง่ายเคลียร์นั้นรถไหลรถเชิงเกย์นะกูน้อยตึงบอกเกย์ดูสกายนะไม่ไม่หรอกอาจจะกูที่มาประกันกูนั้นมาจอดตรีก้อนดิตรียกบางบานเนาะไปบุญกระเทยนั่งใกล้ท่าไม้ยมเดชมาครับแข่งง่ายเคลียร์หนึ่งกดสไปนุ่งไม่น่ะอาจกูนี่ไอ้จะล้อมไหมจะล้อมเอาไม่บุญชมเคยเบี้ยงกุ้ยน่ะเมื่อไอ้บังจำนั่งเมื่อกูนั่งมาเปลือกไอ้ลุงยีนะบังเนี่ยตึงเงือบตึงมันนั่งเลยเคยยังกูยังตึงมาปีมวยอะไรเอาเบี้ยเนี่ยลุงมัวเป็นครัวน่ะอมยิบยิบมันแต่ชมอัดพูดเต้ชมเคยเบี้ยง่ายเคลียร์ไหมเนี่ยแหมเราจะเปียมาเคยเบี้ยเอาไม้ทาวิตบังตั้งไปประบังชมบังไตรจ้าปูนิ่งเวงนี่บังใครน่ะวิ่งเงือบตั้งมังบุญน่ะตั้งปีโยกอมอมเอามึงจะชูดขยมเอามาต้องเคยเป็นไงขี้หนึ่งก้อนไฟแม่เอามาหมายเนี่ยไม่ไงไอ้โจ้ไล่ไอ้โจ้ไล่ไอ้เมียนไอ้ควันแพ้จ้ะหมายมินกบวัดมันจะอ้อพ่อหมายมันยิ้มเพื่อกระมันยิ้มตามยิ้มมากระกระจังเทียนหมายมันจัดมินโต้ฮะไม่ได้เอาไรอยากขโมยลงเห็นไหมไม่ลืมไหมโจ้ละตัวเธอใจนางใครไปบุกกระแทกบังบ้านไปเลยพันต่างกันเจ้าใจบังบูนใจขยมก็ถ้าแกมาสั่งขยมท่าบัสนเจียบังแอดบ้านไงขี้เมียนยศใจก่อนอ่ะไอ้เจ้าบังบ้านยิ้มมาก่อนเธอไทยเฮ้ยอ๋อเด้อันนี้ไอ้โจ้ละอ๋อเต้อมตกลงมีไอ้โจ้ละอ๋อมไอ้ยึดสปอร์ตไอ้หมวกชมใส่เกท่ายังเคยนั่งไงเคียนน่ะนะมึงมือบังใจมือเอ้ยมวยโกนยังไงเฮ้ยนี่ผมนั่งอยู่จำนั่งเนี่ยเคยไงไอ้พี่เมื่อไอ้ใครกูไงเคียนมวยมือใส่อ๋อนาเก็บเซ็งไอ้ฉลามเนี่ยนะก่อนเต้อตรอดแต่ไอ้แต่จะร้องไอ้จะร้องยิ่งต้องมาบังใจทางเปลือกตาทางเปลือกอ่ะอืมไอ้ยาชูเลยไอ้ใจนู่นนั่งบุญนั่งเชนนั่งกราวอยู่อ่ะแล้วบองไอ้ท่าอ่นยิ้มท่าโยตรีมั้ยอ่านจนพนวลท่าโยตรีด้วยโยตรีเวทเอาจับโยเวทเอาทีมือโยตรีทีพี่โจกกอ่ะจังอ่ะเลยโยโจกกต้องไอ้โยตรีเต้ยแล้วจะอันมันจะจะบังเพื่อนจังตะไคร้ตะมืออะไรอย่างเงี้ยคือเรื่องเราตักยกเพียบรีเรียจังอ้อขณีรีเรียจมวยขณีครบเปิลยูนิตรายข้าวตักนมกบาลเล็กมวยในกัมพูชีตักคนยูเหยียบตะยูนิตรายเผาวิ่งนำตุ๊กเจ้าอ้อยนี่เอ้ยยอดใจท่านมันนอนอัดใจอ่ะใจเกมอ่ะใจเราใจเราโอ้ยยอดใจอันที่อันชูดเปล่าชูดเจ้าอันชูดใจถ้าอ้อยใจเก้ไอ้จังจังกูมันอัดใจยังไงมันอัดใจเก้อมันจัดน้ำชูดมันจะมันตั้งเป็นมันดังเถอะดังเถอะมองอ่ะสมบังใจตั้งเป็นมันสู้เอาสมเอาภาษาไทยมันจับอันนอกเตี้ยก็จับนั่นไงบังใจตั้งเป็นมาแต่ยังมันจะไอ้ไอ้บังเอาจะสมนั่งมาตรีโอ้ยกูได้ลืมมาเอากูได้ไอ้โจเหมือนยี่ไม่ช่างโจกุกไอ้ไม่เมาจอดประกันบอร์ฮาเกย์จังก้อนยมบีประดังประดังไม่ตุ๊กสลาเลยมาเลยไม่เชื่อท่านยมบังใจเหมือนอ่อน
អានអត់ជឿមកអញត្រីមិញអញអញឃើញអញឆេះច្បាស់ណាអត់ទេទៅមកបងត្រីមិញមកហាត់អីមិនឃើញអាបអត់ចាំមើលទៅបងត្រីហើយបងត្រីហើយមិនអាបអាយទៅលឿនញ៉ាំយកប្រឹកប្តឹងមកសាទៀតទោះខាន់ហ្នឹងឡើយទៅវិញលឿនទៅអូអញឈួរឥឡូវមកអញទៅមើលអាកន្លែងហ្នឹងមើលមានឃើញកញ្ញាគ្នាទៀតអត់ព្រមអញខ្មោចលោមែនអញទៅទៅបងអញទៅទៅតែឃើញខ្មោចហើយតែឃើញខ្មោចបងឲ្យខ្មោចនឹងហើយអូងាប់អញត្រីក៏អស់អាភ្នល់ក៏ចាញ់គេសូជូកខ្មោចទៀតទៅដល់ផ្ទះម៉ែជេងាប់អញយ៉ាបាត់ទៅញ៉ែមែនអីបាញ់ទៅតាមផ្លូវណាខ្ញុំផ្ញើសំណាញ់ឲ្យសងពូផងអូអត់ទេទៅទៅទៅច្រឡំយាយនេះត្រីរ៉ាស់វាចៅអត់ត្រីណាមកនឹងត្រីគេបរិច្ចាគឲ្យអូនៅរស់យកទៅលេងទៅចៅសិតទៅរស់អូភ្លេចទៅយាយកាន់ទៅលេងតាតែខ្ញុំយកលេងក្នុងឆ្នាំងនេះប្រោះទុកសិនឲ្យក៏យកលេងឥណ្ឌាចៅទៅចៅអើយមកវៃលឿនមកអូនមកនេះម៉ែសួរតិកូនកូនទុកឡងជប់ជប់ជប់អត់មិនបាននៅសុកសុកអញលីចំណាញ់លីអីណាមកទីក្រាបងអានឲ្យយើងសួរដែរខ្ញុំនៅពីកំពង់តាលេះឡាស់លេះឡាស់មែនអូនម៉ែសួរសិនបងខ្ញុំបងទឹកថែមពើទុំអីងៅជ្រក់ងៅជ្រក់ហើយយើងបងមួយអញកំពង់តាឆ្ងល់នេះអូយអញកូនម៉ែបងឆ្ងល់ហើយរឿងស្អីហាអាក្រានវាលក់ត្រីហ្នឹងវាមកប្រាប់ម៉ែថាកូនឯងតញ៉ែគ្នាឯណាលិតមាត់លិតកគេដេញក្បាលដូចឆ្កែហើយសេះតែឃើញកូនឯងភ្លើមមកជាមួយឪឯងនេះវាមិនអីមិនអញអត់យល់នេះឯនៅសុកសុកនេះយកចំណាញ់មិនអត់លុស្មាខ្ញុំឯងថាឲ្យមកពីបងទៅណាបងហើយមែនក៏ឯងជួយមួយគេខ្លាំងណានេះមែនអត់លឹកបិចរបស់អាចទុកលុកមិនចេះទេគេលឹកបិចឆ្លាតឯងចុះឡើងសួរត្រីហ្នឹងឯងមានបានទិញអត់ចុះមិញមានទិញឯណាគេត្រីរបស់គេចុះហេតុអីក៏ទីវាត្រីវាលូតចូលតែយើងចុះមិនអត់យល់បានបណ្ដាតែត្រីខ្ញុំយកទៅលេងហើយណាយាយលេងចុះលេងហើយដោយសារយាយកាន់សិលមិនឲ្យឃើញត្រីរស់ក្នុងមុខយាយទេឥឡូវឪពុកអាឡេឡានេះចាអញចាអីគេបាច់ឥឡូវក្មួតក្មេងៗទៅឲ្យចាស់ទុំនិយាយឲ្យស្ដាមតើលោកចាស់ទុំតានិយាយមើលចាស់និយាយមើលបានត្រីបណ្ណាមកអាហ្នឹងវាខូចអាប៉ែកលក់ត្រីហ្នឹងពួកអាកំណើតចោលហ្នឹងអាហ្នឹងខូចហើយណាវាខូចមិនគាត់ងែស្រីមិនឈ្នះខ្ញុំគាត់និយាយដើមខ្ញុំអាហើយចឹងគាត់ឯងហ្នឹងបញ្ញាគ្នាមែនណាខ្ញុំអត់បានញ៉ែទេខ្ញុំអត់បានឆ្លាញ់ទេខ្ញុំនិយាយនេះលេងធម្មតាទេតែម្អូនបងស្រីហ្នឹងគាត់ចេះមកនិយាយមើលខ្ញុំរហូតខ្ញុំថាទាមកផ្ទះទាមកផ្ទះគាត់ចេះតែបបួលនិយាយខ្ញុំចេះតែនិយាយទៅដល់ពេលអាចៅលោកត្រីហ្នឹងវាឃើញខ្ញុំអាចៅលោកត្រីហ្នឹងវាឆ្លាញ់អ្នកនាងម៉ៅស្រីហ្នឹងដែរតែខ្ញុំអត់ឆ្លាញ់អ្នកស្រីហ្នឹងទេទៅធ្វើឆ្លាញ់ទេមិញហ្នឹងតែខ្ញុំអត់បានឆ្លាញ់ទេអញ្ចឹងទៅជាអោអាមនុស្សចាស់ទុំមិនទៅប្រកែកប្រណាំងជាមួយក្មេងល្ងីល្ងើពកឆ្ងាយអញ្ចឹងទៅអូខ្ញុំមិញឯងខ្ញុំឆ្លោះទៅតឹងវត្តសៃកោមែនទេបងយកនេះមែនទេណាខោកូនខោទៅកុំឲ្យទម្លាប់មានអ្នកដើរនិយាយដើមគេក្នុងភូមិវាអត់ល្អទេអាមនុស្សនិយាយដើមគេហ្នឹងអញខ្ញុំមិនបានធ្វើអីខុសគាត់ឆ្លាញ់គេមិនឈ្នះខ្ញុំឆ្លាញ់គេមិនបានគាត់មកនិយាយថាខ្ញុំឲ្យណាណៃសត្វលិតជើងលិតអីគេណាខ្ញុំមិនបានទេម៉ែមិនទៅជឿអាពូហ្នឹងនិយាយអូពេលអញ្ចឹងទៅខ្ញុំមកខ្ញុំឃើញអាកាសល្អឃើញគាត់លក់ត្រីខ្ញុំឲ្យម្អូនខ្ញុំទេទៅសាទៅម្អូនថាលេងល្បិចភ្នាល់ទៅខ្ញុំមិនឃើញខ្ញុំមិនឃើញម៉េចទៅដល់ក្រោយឃើញឪគួយទឹកឈូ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 ឪពុកអត់ច្រៀងខ្ញុំតាប់អស់ដៃឪមកដាក់សំណាញ់លើកកស្លៀកកម៉ាថាមកបងត្រីប្រោយអូឪគួយសាំទៀតអូខេមកអស់ហើយអូយបើថាខ្ញុំខុសហើយខ្ញុំបាបឪឯងក៏ចូលរួមបាបដែរឪឯងអ្នកគួយនេះបាបណាស់ម៉ែពុកអត់និយាយហ្នឹងអត់ទេមិនមែនណាឪឯងសំដែងសំមកបងអាបងទឹកលោកក៏សំដែងសំឯងក៏សំដែងសំខ្ញុំក៏សំយើងចូលថតកាន់ហ្មងហើយបោកគេហ្មងនេះអត់ធ្វើអញ្ចឹងបានទេណាគួយរួមកំណត់អញ្ចឹងណាអត់ហើយដល់ទេចៅហ្នឹងអាចឥឡូវម៉ែគិតមើលបើគាត់មកនិយាយដើមយើងអញ្ចឹងគាត់និយាយអក្រក់ពីខ្ញុំហ្មងណាខ្ញុំមិនបានធ្វើអញ្ចឹងទេម៉ែដឹងហើយខ្ញុំនិយាយធម្មតាគាត់ថាខ្ញុំសឹកណាស់ទលូនក្រាបទលឹកជើងគេឲ្យថោកអស់ប្រុសមកភពលោកឲ្យថោកដល់ប្រុសទាំងគាត់ទៀតថាពួកយើងមិនល្អអីចុះយើងមានបានធ្វើអីខុសយើងគួយនិយាយគ្នាធម្មតាឆោតនិយាយគ្នាធម្មតាហ្នឹងតែកូនឯងហ្នឹងអានោះវានិយាយត្រូវ 30% ឯងខុសទាំងអស់ឯងកូនយើងហ្នឹងឌឺគេដែរអឺឌឺគេហ្នឹងអាចបើគាត់មិនមកនិយាយដើមខ្ញុំខ្ញុំដែរទៅរើរឿងគាត់ខ្ញុំដែរទៅស្អប់គាត់ទេអាបងនិយាយត្រូវខ្ញុំគ្រប់ត្រគឺគាត់និយាយអាក្រក់ពីខ្ញុំអត់ដឹងតែនិយាយអាក្រក់ហើយបើយើងហ្នឹងកុំធ្វើអញ្ចឹងកូនឲ្យវាមានបាបបាបចៃគេអញ្ចឹងអាបាបពេលមកមកយំងំមិនអត់ទៀតដល់ម៉ែវាដាក់បងដាក់ចាំដល់មិនតែលក់យើងសុបាយចិត្តត្រីអត់រៀលនេះគេហ្នឹងហើយច
chẳng mà thay rương rái mau bị cốt đá như vậy đá không nhom chẳng cầm ỏi nè đá như vậy đá kia nó việc khâu thua lắm nhưng thôi chẳng tao ngay còn riêng hai lên tới là con nó à mới mới trầy lên tới lên tới ở viên á lên tới con lên tới lên cá tê lên tới của viên mình hai con cá đây vừa đăng luôn ở hai bờ nhom nhọt cô được cây trâu bông cò viên lâu mà thằng cô được cây trâu lên cô lên viên tới con tầm mẫu người ta chạ phan trâu kia bông cho tay tao lên trời ơi